នេះជាកម្មវិធីផ្សាយវិទ្យុវរតាអាស៊ីនេះជាកម្មវិធីផ្សាយវិទ្យុវរតាអាស៊ីជាភាសាខ្មែរខ្ញុំបាទឆ្លងពីកម្មវិធីវិទ្យុវរតាអាស៊ីសំលេងផ្សាយពីព្រះសហគមន៍កាតូលិកកម្ពុជាលោកអ្នកជាទីគោរពរាប់អានជាលំដាប់តទៅនេះខ្ញុំបាទសូមជូនមេតិការផ្សាយសំខាន់សំខាន់ប្រចាំថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021នេះជាកិច្ចចាប់ផ្ដើមក្នុងថ្ងៃនេះគឺជានាទីព័ត៌មាននាទីជាបន្តគឺជានាទីស្ដាប់បទបទព្រះបន្ទូលដំណឹងល្អនាទីជាបន្តទៀតគឺជានាទីព្រឹត្តិការណ៍ពិភពលោកដែលស្ដីអំពីតើគេត្រូវតែភ័យខ្លាចមែនទេអំពីការវាយប្រហាររបស់រុស្ស៊ីទៅលើអ៊ុយក្រែននឹងចុងបញ្ចប់សម្រាប់បទកម្មវិធីគឺជាបទវិចារណកថាដែលស្ដីអំពីសូមយកចិត្តទុកដាក់និងសុខភាពមនុស្សចាស់នៅក្នុងគ្រួសារហេតុនេះសូមលោកអ្នកចូលរួមទស្សនានៅកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់ដូចតទៅនេះលោកអ្នកជាទីគោរពរាប់អានឈានចូលមកដល់នាទីព័ត៌មានក្នុងថ្ងៃនេះរួមមានវ៉ាទីកង់ប្រតិកម្មនឹងករណីសម្របសម្រួលឲ្យមានការធ្វើអត្តឃាតមួយតាមផ្នែកវិទ្យាសាស្ត្រហ្វីលីពីនច្រានចោលការទៀមទារបស់ចិនឲ្យដកនាវាជើងទឹកចេញពីទីតាំងមួយមានចំនួននៅសមុទ្រចិនខាងត្បូងជំងឺពេះជ្រូកអាហ្វ្រិកបានរីករាលដាលយ៉ាងទូលំទូលាយនៅប្រទេសវៀតណាមហេតុនេះសូមលោកអ្នកចូលរួមទស្សនារួមនឹងព័ត៌មានពិសដាសំខាន់សំខាន់មួយចំនួនទៀតបណ្ឌិតសភាទទួលបន្ទុកផ្នែកជីវិតរបស់បុរីវ៉ាទីកង់ដែលជាស្ថាប័នមួយរបស់ព្រះសហគមន៍កាតូលិកបានប្រតិកម្មនឹងករណីសម្របសម្រួលឲ្យមានការធ្វើអត្តឃាតតាមផ្នែកវិជ្ជសាស្ត្រស្របច្បាប់ដំបូងរបស់ប្រទេសអ៊ីតាលីបុរីវ៉ាទីកង់ប្រតិកម្មនឹងករណីសម្របសម្រួលឲ្យមានការធ្វើអត្តឃាតតាមផ្នែកវិទ្យាសាស្ត្របុរីវ៉ាទីកង់ថ្មីៗនេះបានចេញប្រតិកម្មករណីដំណឹងដែលកើតមានឡើងនៅក្នុងប្រទេសអ៊ីតាលីទាក់ទងទៅនឹងការជួយសម្របសម្រួលករណីធ្វើអត្តឃាតមួយតាមការជួយពីផ្នែកវិទ្យាសាស្ត្រតាមការសំណូមពរពីអត្តឃាតជនវ៉ាទីកង់យូបានរាយការណ៍ថាបណ្ឌិតសភាទទួលបន្ទុកជីវិតរបស់បុរីវ៉ាទីកង់ដែលជាស្ថាប័នមួយរបស់ព្រះសហគមន៍ដែលបានអត្ថាធិប្បាយលើអ្វីដែលនឹងក្លាយជាករណីនៃការធ្វើអត្តឃាតដោយមានជំនួយផ្នែកវិទ្យាសាស្ត្រស្របច្បាប់ដំបូងរបស់ប្រទេសអ៊ីតាលីប្រភពដដែលបានដឹងថាករណីដំបូងនេះគឺកើតមានឡើងតាមការស្នើសុំពីជនរងគ្រោះដែលធ្លាក់ខ្លួនមានបញ្ហាប្រឈមនឹងពិការពីស្មាចុះក្រោមអស់រយៈពេល11ឆ្នាំដោយសារតែគ្រោះថ្នាក់ចរាចរណ៍បុរសរងគ្រោះបានធ្វើសំណើសុំជំនួយពីវិជ្ជាសាស្ត្រដើម្បីអត្តឃាតកាលពីជាង1ឆ្នាំមុនពោលគឺក្នុងខែសីហាឆ្នាំ2020បុរសរងគ្រោះដែលត្រូវបានគេដាក់ឈ្មោះថាមេរីយូគឺជាមនុស្សដំបូងដែលត្រូវបានផ្ដល់ភ្លើងខៀវសម្រាប់ការជួយធ្វើអត្តឃាតចាប់តាំងពីមានការសម្រេចដោយតុលាការធម្មនុញ្ញរបស់ប្រទេសអ៊ីតាលីក្នុងឆ្នាំ2019តុលាការបាននិយាយថាការជួយធ្វើអត្តឃាតគឺស្របច្បាប់នៅក្នុងករណីមួយចំនួនរួមទាំងករណីជំងឺរ៉ាំរ៉ៃនិងមិនអាចត្រឡប់មកវិញបានដែលបណ្ដាលឲ្យទទួលរងការឈឺចាប់ដែលបុគ្គលនោះចាត់ទុកថាមិនអាចទទួលយកបាននៅមុនពេលទទួលបានការសម្រេចនេះម៉ារីយូបានតស៊ូនិងប្តឹងផ្ដល់ទៅផ្លូវតុលាការជាបន្តបន្ទាប់រហូតដល់មានការសម្រេចស្របតាមការចង់បានប៉ុន្តែបណ្ឌិតសភាទទួលបន្ទុកជីវិតរបស់បុរីវ៉ាទីកង់បានធ្វើសេចក្តីអត្ថាធិប្បាយលើករណីនេះកាលពីថ្ងៃអង្គារថាប្រធានបទនៃការសម្រេចចិត្តចុងក្រោយនៃជីវិតគឺជាបញ្ហាដ៏ចម្រូងចម្រាសប្រពន្ធដដែលបានដឹងថាព័ត៌មានពីភ្លើងខៀវដែលផ្ដាល់ដល់ការជួយធ្វើអត្តឃាតរបស់ម៉ារីយូបន្ទាប់ពីការយល់ឃើញរបស់គណៈកម្មាធិការសិលធម៌ក្នុងតំបន់ស្របតាមការអំពាវនាវឲ្យមានការពិចារណាមួយចំនួនប៉ុន្តែស្ថានភាពរបស់អ្នកជំងឺដែលបានសម្រេចចិត្តករណីនេះវាអាចមានកត្តាមួយចំនួនប្រពន្ធដដែលបានបន្តថា
ជាដំបូងម៉ារីយូអាចសម្រេចចិត្តដោយសារតែការរងទុក្ខដែលបង្កឡើងដោយរោគសាសដូចជាពិការភាពដំណាក់កាលចុងក្រោយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសំណួរនៅតែមានថាតើការឆ្លើយតបដែលសមស្របបំផុតចំពោះស្ថានភាពបែបនេះគឺដើម្បីលើកទឹកចិត្តមនុស្សម្នាក់ឲ្យធ្វើអត្តឃាតឬទេភាពស្របច្បាប់នៃការធ្វើអត្តឃាតដោយជំនួយជាគោលការណ៍ឬសូម្បីតែការធ្វើអត្តឃាតដោយប្រុងប្រៀងគ្នាមិនចោទជាសំណួរឬបង្កើតភាពផ្ទុយគ្នាណាមួយនៅក្នុងសហគមន៍ស៊ីវិលដែលចាត់ទុកការខកខានក្នុងការផ្ដល់ជំនួយជាឧក្រិដ្ឋកម្មធ្ងន់ធ្ងរសូម្បីតែក្នុងករណីអស់សង្ឃឹមបំផុតក៏ដោយហើយតើការផ្ដល់សេវាស្លាប់ដល់អ្នកដទៃអាចคล้ายជារឿងធម្មតាទេប្រភពដដែលបានសង្កត់ធ្ងន់ថាយើងត្រូវសួរខ្លួនឯងថាតើធ្វើដូចម្តេចដើម្បីទទួលខុសត្រូវពិតប្រាកដសម្រាប់ជីវិតរបស់ទាំងអស់គ្នាមកជួបបាយដល់គូឲ្យជឿជាក់បំផុតហាក់ដូចជាយើងថែរក្សាអ្នកដទៃតាមកត្តាវិជ្ជមាននៃការថែទាំអ្នកជំងឺដែលគិតគូរពីលទ្ធភាពនៃការបញ្ឈប់ការព្យាបាលទាំងអស់ដែលត្រូវបានចាត់ទុកថាមិនសមាមាត្រដោយអ្នកជំងឺនៅក្នុងទំនាក់ទំនងជាមួយក្រុមថែទាំសុខភាពឡាខ្ញុំបាទឆ្លងអវីខ្មែរសំលេងនៃសេចក្តីពិតលោកដេលហ្វីឡូរិនសាណារដ្ឋមន្ត្រីការពារជាតិហ្វីលីពីនបានលើកឡើងថាប្រទេសរបស់លោកបានប្រកាសចរានចោលការទៀមទារបស់ប្រទេសចិនឲ្យដកនាវាជើងទឹកចេញពីទីតាំងដែលមានចំនួននៅសមុទ្រចិនខាងត្បូងកកស្រីនីតលំអត់ដឹងនេះប្រមុខការពារជាតិរបស់ហ្វីលីពីនបាននិយាយកាលពីថ្ងៃប្រហ័សទី25ខែវិច្ឆិកាថាហ្វីលីពីននឹងមិនដកកប៉ាល់កងទ័ពជើងទឹកដែលទ្រុឌទ្រោមតែបានបោះទីតាំងចោលជើងនៅសមុទ្រចិនខាងត្បូងឡើយដោយបានចរានចោលការទៀមទារបស់ចិនបន្ទាប់ពីខ្លួនបានរៀបរៀងពីចិនដើម្បីគ្រប់គ្រងជួជននីវៈនាវាដែលទប់ទ្រមនោះឡើងវិញលោកតៃវិនឡូរិនសាណារដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីនបានច្រានចោលការអះអាងរបស់ប្រទេសចិនកាលពីថ្ងៃពុធដែលថាហ្វីលីពីនបានបដិញ្ញាដកនាវា BOP Sierra Madre ពីតំបន់ថ្មពណ៌ប្រាក់ទឹកមួយកន្លែងដែលបានបោះបង់ទីតាំងពីឆ្នាំ1999ដើម្បីពង្រឹងទៀមទីអធិបតេយ្យភាពរបស់ទីក្រុងម៉ានីលនៅក្នុងប្រជុំកោះស្តាលីអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៅលីជៀនកាលពីថ្ងៃពុធបាននិយាយថាទីក្រុងប៉េកាំងទាមទារឲ្យភាគីហ្វីលីពីនគោរពការបដិញ្ញាចិត្តរបស់ខ្លួននិងដកកប៉ាល់ដៃចូលចតខុសច្បាប់របស់ខ្លួនចេញពីតំបន់នេះវាដល់ចាត់ទ្រទ្រង់មួយគ្រឿងនេះបច្ចុប្បន្នគឺជាទីស្នាក់ការបណ្ដោះអាសន្នទីហ៊ានមួយក្រុមតូចមួយរបស់ហ្វីលីពីននៅក្នុងតំបន់ដែលមានចំនួនលោកដៃវិនឡូរិនសាណាបានចោទប្រកាន់ថាប្រទេសចិនរំលោភបំពាននៅពេលដែលឆ្មាំងឆ្នេរសមុទ្ររបស់ខ្លួនបានរំខានបេសកកម្មគុតគង់កងទ័ពនៅក្នុងតំបន់នោះលោកបាននិយាយថាយើងមានឯកសារចំនួន2ដែលបញ្ជាក់ថាយើងមានសិទ្ធិអធិបតេយ្យភាពនៅក្នុងតំបន់ដែលយើងឈរជើងរបស់យើងខ្ញុំកក់សេនីអូវីខ្មែរសំឡេងនៃសេចក្តីពិតជំងឺពេទ្យជ្រូកអាហ្វ្រិកបានរីករាលដាលយ៉ាងទូលំទូលាយនៅក្នុងប្រទេសវៀតណាមរដ្ឋាភិបាលប្រទេសវៀតណាមបាននិយាយកាលពីថ្ងៃប្រហ័សទី25ខែវិច្ឆិកាថាការផ្ទុះជំងឺពេទ្យជ្រូកអាហ្វ្រិកកំពុងតែរីករាលដាលយ៉ាងទូលំទូលាយនៅក្នុងប្រទេសវៀតណាមហើយនឹងកំពុងធ្វើឲ្យប៉ះពាល់ដល់កសិដ្ឋានឧស្សាហកម្មក្នុងស្រុកដោយបង្ខំឲ្យមានការសម្លាប់ជ្រូក3ដងនៃចំនួនសត្វជ្រូកដែលបានស្លាប់កាលពី2ឆ្នាំមុនរដ្ឋាភិបាលវៀតណាមបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការផ្ទុះឡើងកំពុងវិវត្តនៅក្នុងលក្ខណៈស្មុគស្មាញហើយវាកំពុងតែគំរាមកំហែងក្នុងទ្រង់ទ្រាយធំរដ្ឋាភិបាលវៀតណាមបាននិយាយថាការផ្ទុះឡើងនៅឆ្នាំនេះបានរីករាលដាលដល់ទីក្រុងចំនួន57ក្នុងចំណោមទីក្រុងនិងខេត្តចំនួន63របស់ប្រទេសនេះដោយបន្ថែមថារហូតមកទល់ពេលនេះអាជ្ញាធរបានសម្លាប់សត្វជ្រូកចំនួន23ម៉ឺនក្បាលជំងឺពេទ្យជ្រូកអាហ្វ្រិកមិនបង្កគ្រោះថ្នាក់ដល់មនុស្សទេប៉ុន្តែជារឿយៗអាចបណ្ដាលឲ្យជ្រូកងាប់វាមានដើមកំណើតនៅទ្វីបអាហ្វ្រិកមុនពេលរីករាលដាលមកទ្វីបអឺរ៉ុបនិងអាស៊ីហើយបានសម្លាប់ជ្រូករាប់រយលានក្បាលប្រទេសវៀតណាមបានរាយការណ៍ករណីជំងឺពេទ្យជ្រូកអាហ្វ្រិកដំបូងគេក្នុងចំណោមវងជ្រូករបស់ខ្លួនក្នុងខែកុម្ភៈឆ្នាំ2019ជំងឺនេះបានបង្ខំឲ្យសម្លាប់ជ្រូកប្រហែល 20% នៃវងជ្រូករបស់វៀតណាមហើយតម្លៃសាច់ជ្រូកក្នុងស្រុកបានកើនឡើងទ្វេដងគិតត្រឹមដើមឆ្នាំមុនក្រោយពីប្រកាសបើកប្រទេសរយៈពេល1ខែកន្លងមកនេះ
ចំនួនភ្ញៀវទេសចរបរទេសមកកាន់ប្រទេសថៃដែលជាទិសដៅទេសចរមួយក្នុងទ្វីបអាស៊ីបានបង្ហាញតួលេខកើនឡើងនៃចំនួនអ្នកទេសចរបរទេសគួរឲ្យកត់សម្គាល់កក់ស្រីនេះលំអិតដូចនេះ ប្រទេសថៃគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសតំបន់នៅក្នុងទ្វីបអាស៊ីដែលបានបាត់បង់វិញសម្រាប់ការមកដល់របស់ជនបរទេសហើយក៏កំពុងមើលឃើញការស្ទុះងឹបឡើងវិញជឿរួមទាំងការបាត់ដំណើរការសន្តិភាពថ្មីៗរយៈពេលដល់ខែដំបូងនៃឆ្នាំ2021ប្រទេសថៃបានទទួលភ្ញៀវទេសចរបរទេសតំតែចំនួន 1,600,000 ប្រទេសថៃមានអ្នកទេសចរប្រហែលជា46,000នៅក្នុងមួយឆ្នាំពាក់ព័ន្ធនឹងការងើបឡើងវិញនេះក្រុមហ៊ុនបដិសណ្ឋារកិច្ចថៃមួយបានមានឈ្មោះថា Asset World Corporation បានប្រកាសបើកអចលនទ្រព្យទី15របស់ខ្លួនក្នុងខែនេះដែលជាលទ្ធផលឃើញថាភាគច្រើននៃការកក់របស់ខ្លួនមកពីប្រទេសលោកខាងលិចនិងមជ្ឈមបូព៌ាលោកវ៉ាឡាផាត្រៃសវណ្ណនាយករដ្ឋបាលក្រុមហ៊ុននេះបានប្រាប់រយទ័រថាប្រហែលជា 70%នៃការកក់ទុកស្របបានមកពីអឺរ៉ុបរួមទាំងប្រទេសអាល្លឺម៉ង់ចក្រភពអង់គ្លេសបណ្ដាប្រទេសស្កែនឌីណាវីបន្តមកដោយសហរដ្ឋអាមេរិកមជ្ឈមបូព៌ានិងអាស៊ីប្រទេសថៃដែលជាទឹកដៅពេញនិយមបំផុតមួយនៅក្នុងតំបន់គឺពឹងផ្អែកយ៉ាងខ្លាំងលើវិស័យទេសចរសន្តិការនិងរីសតសេនតារាកំពុងឈានទៅមុខជាមួយនឹងផែនការបើកសន្តិការតម្លៃ 11.1 ពាន់ដុល្លារនៅលើកោះសមុយកាលពីខែធ្នូលោកកានស៊ីសំពុងប្រធានផ្នែកហិរញ្ញវត្ថុរបស់សន្តិការនិងរីសតនេះបាននិយាយថា ដំបងសន្តាគារគាត់រំពឹងលើភ្ញៀវភាគច្រើនជាភ្ញៀវនៅក្នុងស្រុកប៉ុន្តែបរទេសអាចនឹងមកបន្តបន្ទាប់នៅឆ្នាំ2022ខាងមុខប្រទេសថៃរំពឹងថានឹងមានភ្ញៀវទេសចរបរទេសចំនួន 20,000នាក់នៅក្នុងឆ្នាំនេះនិង 5,000នាក់នៅក្នុងឆ្នាំ 2022ខ្ញុំកក់សេនីអូវីអេខ្មែរសំឡេងនៃសេចក្តីពិត លោកអ្នកកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់វិទ្យុវរិតាអាស៊ីរយៈពេល 30 នាទីលោកអ្នកជាទីគោរពឈានចូលមកដល់នាទីស្ដាប់អត្ថបទព្រះគម្ពីរដំណឹងល្អនៅក្នុងថ្ងៃនេះគឺនិយាយរៀបរាប់តកតងទៅនឹងព្រះបន្ទូលអំពីដើមឧទុម្ពគឺត្រូវនឹងអត្ថបទគម្ពីររបស់លោកលូកាជំពូក 26 ខ 29-30 ក្នុងអាទិត្យទី 34រដូវធម្មតា តាមប្រតិទិនព្រះសហគមន៍កាតូលិកហើយនៅក្នុងនាទីនេះផងដែរក៏មានវត្តមានរបស់លោកបូជាចារផានបូរីពីព្រះសហគមន៍កាតូលិកភូមិភាគកំពង់ចាមលោកនឹងចូលខ្លួនមកធ្វើអត្ថាធិប្បាយគម្ពីរដំណឹងល្អក្នុងថ្ងៃនេះជូនលោកអ្នកហេតុនេះសូមចូលរួមទស្សនានៅខ្លឹមសារព្រះគម្ពីរទាំងស្រុងមុននឹងទស្សនាការអត្ថាធិប្បាយគម្ពីររបស់លោកបូជាចារ បន្ទូលអំពីដើមឧទុម្ពបន្ទាប់មកព្រះយេស៊ូមានព្រះបន្ទូលជាពាក្យប្រស្នានេះថាចូលមើលដើមឧទុម្ពនិងដើមឈើទាំងអស់ចុះកាលណាអ្នករាល់គ្នាឃើញស្លឹកវាលាស់អ្នករាល់គ្នាដឹងថារដូវប្រាំងជិតមកដល់ហើយដូច្នេះកាលណាអ្នករាល់គ្នាឃើញព្រឹត្តិការណ៍ទាំងនោះកើតឡើងត្រូវដឹងថាព្រះរាជរបស់ព្រះជាម្ចាស់មកជិតបង្កើយហើយ ខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាហេតុការទាំងនោះនឹងកើតឡើងនៅពេលដែលមនុស្សជំនាន់នេះមានជីវិតរស់នៅឡើយផ្ទៃមេឃនិងផែនដីនឹងរលាយបាត់ទៅតែពាក្យដែលខ្ញុំនិយាយមិនរលាយបាត់ទេ អ្វីទាំងអស់ដែលមាននៅលើភពផែនដីនឹងរលាយបាត់ទៅ ក៏ប៉ុន្តែពាក្យក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះយេស៊ូវមិនរលាយបាត់ទេនៅក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អនៅក្នុងថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនចាំពាក្យមួយដែលព្រះយេស៊ូវមានព្រះបន្ទូលថាផ្ទៃមេឃនិងផែនដីនឹងរលាយបាត់ទៅតែពាក្យដែលខ្ញុំនិយាយមិនរលាយបាត់ទេ ផ្ទៃមេឃនិងផែនដីនឹងរលាយបាត់ទៅតែពាក្យដែលខ្ញុំនិយាយមិនរលាយបាត់ទេបងប្អូនជាទីគោរពរាប់អានព្រះយេស៊ូវមានព្រះបន្ទូលយ៉ាងច្បាស់ច្បាស់អំពីរបៀបដែលមនុស្សយើងត្រូវការកែប្រែចិត្តគំនិត
ដោយព្រះយេស៊ូវមានប្រាប់បន្ទូលថាចូលមើលដើមស្វាយនិងដើមឈើទាំងអស់ចុះកាលណាអ្នករាល់គ្នាឃើញស្លឹកវាលាស់អ្នករាល់គ្នាដឹងថារដូវប្រាំងជិតមកដល់ហើយមនុស្សយើងពូកែឃើញយើងពូកែយល់អំពីនិមិត្តសញ្ញាផ្សេងផ្សេងអំពីធម្មជាតិដែលនៅជុំវិញយើងធម្មជាតិដែលនៅជុំវិញយើងហើយនេះមនុស្សយើងពូកែដោយសារយើងជាស្នាព្រះហស្ថរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែមនុស្សយើងមិនបានថែទាំស្នាព្រះហស្ថរបស់ព្រះជាម្ចាស់ទេមនុស្សយើងគិតតែបំភ្លេចបំផ្លាញស្នាព្រះហស្ថរបស់ព្រះជាម្ចាស់ព្រះយេស៊ូវព្រះអង្គចង់ឲ្យយើងប្រព្រឹត្តអំពើល្អឧទាហរណ៍នាំគ្នាការពារបរិស្ថានការពារព្រៃឈើក៏ប៉ុន្តែមនុស្សយើងបានបំផ្លាញព្រៃឈើពេលណាយើងបំផ្លាញព្រៃឈើយើងបំផ្លាញខ្លួនឯងដែរយើងឃើញមានអ្វីខ្លះដែលកំពុងតែកើតមាននៅភពផែនដីយើងសពថ្ងៃមានខ្យល់ព្យុះមានទឹកជំនន់អាកាសធាតុកាន់តែក្តៅទៅក្តៅទៅមនុស្សកាន់តែឈឺច្រើនឡើងច្រើនឡើងមានជំងឺថ្មីថ្មីដែលកំពុងតែកើតមានឡើងនៅក្នុងពិភពលោកសពថ្ងៃជាក់ស្ដែងជំងឺ COVID-19ដែលកំពុងតែយាយីនៅក្នុងពិភពលោកយើងកំពុងតែកម្រាមកំហែងនៅក្នុងពិភពលោកយើងក៏ដូចជានៅក្នុងប្រទេសកម្ពុជាទាំងមូលដែលបណ្ដាលឲ្យយើងមិនអាចទំនាក់ទំនងគ្នាបានដូចមុនទេដោយសារហេតុអ្វីដោយសារយើងមិនបានគោរពតាមពាក្យរបស់ព្រះយេស៊ូវដែលបានបង្គាប់ឲ្យយើងប្រព្រឹត្តអំពើល្អដែលបង្គាប់ឲ្យយើងចេះស្រឡាញ់អ្នកដទៃដែលបង្គាប់ឲ្យយើងចេះបដិបត្តិតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងចេះតែធ្វើខុសនឹងព្រះហឫទ័យរបស់ព្រះអង្គបងប្អូនជាទីស្រឡាញ់បងប្អូនជាទីគោរពរាប់អានព្រះបន្ទូលរបស់ព្រះយេស៊ូវជាដើមជាឫសគល់នៃសេចក្តីល្អទាំងឡាយដែលឲ្យមនុស្សជាតិទាំងអស់នឹងបដិបត្តិតាមអ្វីទាំងអស់ដែលមាននៅលើពុផែនដីនឹងរលែងបាត់ទៅក៏ប៉ុន្តែពាក្យក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះយេស៊ូវមិនរលែងបាត់ទេហើយនេះយើងត្រូវការកែប្រែចិត្តគំនិតដើម្បីទទួលការសង្គ្រោះចូលអ្នករាល់គ្នាងើបមើលទៅលើពីព្រោះព្រះជាម្ចាស់ចិត្តមករំដោះអ្នករាល់គ្នាហើយពីព្រោះព្រះជាម្ចាស់ចិត្តមករំដោះអ្នករាល់គ្នាហើយដើម្បីឲ្យព្រះជាម្ចាស់រំដោះអ្នករាល់គ្នាដើម្បីឲ្យព្រះជាម្ចាស់សង្គ្រោះយើងត្រូវការកែប្រែចិត្តគំនិតតែម្ដងជីវៈប្រព្រឹត្តអំពើបាបផ្ទុយទៅវិញយើងត្រូវតែប្រព្រឹត្តអំពើល្អអំពើដែលប្រកបដោយកុសលអំពើដែលយើងដែលនាំឲ្យយើងមានសេចក្តីសុខសាន្តនៅក្នុងសង្គមដូចជាការលើកលែងទោសឲ្យគ្នាព្រះយេស៊ូវប្រាប់ថាចូលលើកលែងទោសឲ្យគ្នាឲ្យអស់ពីចិត្តគំនិតចូលស្រឡាញ់បងប្អូនឲ្យទៀតទៀតចូលកសាងសុភមង្គលនៅក្នុងក្រុមគ្រួសារចូលធ្វើអ្វីផ្សេងផ្សេងទៀតដែលនាំឲ្យអ្នកដទៃមានការចម្រុងចម្រើនព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះយេស៊ូវជាង 2000 ឆ្នាំហើយក៏ប៉ុន្តែនៅតែមានអោជីរស់នៅតែមានមហិទ្ធិឫទ្ធិនៅតែមានឥទ្ធិពលរហូតដល់សង្គមយើងសព្វថ្ងៃហើយព្រះបន្ទូលនេះកំពុងតែនៅជាមួយយើងសព្វថ្ងៃហើយផ្ទៃមេឃនិងផែនដីនឹងរលាយបាត់ទៅក៏ប៉ុន្តែពាក្យដែលខ្ញុំនិយាយមិនរលាយបាត់ទេព្រះបន្ទូលរបស់ព្រះយេស៊ូវដែលបានណែនាំយើងហើយយើងខិតខំប្រឹងធ្វើអាយើងចេះតែខិតខំបង្ហាញធម៌មេត្តាករុណាដល់អ្នកដទៃអាយើងចេះស្រឡាញ់អ្នកដទៃស្រឡាញ់ប្រទេសជាតិរបស់យើងស្រឡាញ់ធនធានធម្មជាតិរបស់យើងដែលព្រះជាម្ចាស់បានបង្កើតមកនៅក្នុងប្រទេសរបស់យើងស្រឡាញ់ឪពុកម្ដាយរបស់យើងបងប្អូនជាទីគោរពរាប់អានចូលឲ្យយើងអធិដ្ឋានឲ្យគ្នាទៅវិញទៅមកចូលឲ្យយើងខិតខំប្រឹងស្វែងរកសុខសន្តិភាព
នៅក្នុងប្រទេសរបស់យើងជាជាងច្បាំងគ្នាហើយនេះនៅក្នុងព្រះបន្ទូលដំណឹងល្អដែលបងប្អូនបាននៅមើលនៅក្នុងថ្ងៃនេះព្រះយេស៊ូវចង់ឲ្យយើងចេះកែប្រែចិត្តគំនិតឲ្យយើងចេះមើលនិមិត្តសញ្ញាផ្សេងៗឲ្យយើងចេះរង់ចាំព្រះយេស៊ូវដែលបន្តិចទៀតព្រះអង្គយាងមកប្រសូតជាមនុស្សមានសាច់មានឈាមដូចយើងហើយយើងចេះមើលសញ្ញាផ្សេងផ្សេងហើយជាពិសេសយើងចេះកែប្រែចិត្តគំនិតពីរបៀបខ្លួននៅដែរហើយនេះព្រះយេស៊ូវមានព្រះបន្ទូលទៀតថាកាលណាអ្នករាល់គ្នាឃើញព្រឹត្តិការណ៍ទាំងនោះកើតមានត្រូវដឹងថាព្រះរាជរបស់ព្រះជាម្ចាស់មកចិត្តបង្កាយហើយខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាហេតុការណ៍ទាំងនោះនឹងកើតមាននៅពេលដែលមនុស្សនៅចំនួននេះនៅមានជីវិតនៅឡើយអានេះយើងត្រូវការកែប្រែចិត្តគំនិតបើសិនបើយើងទឹកចង់ទទួលការសង្គ្រោះយើងត្រូវការកែប្រែចិត្តគំនិតហើយខិតខំប្រឹងរស់នៅឲ្យបានសមស្របទៅនឹងព្រះបន្ទូលរបស់ព្រះយេស៊ូវដែលចង់ណែនាំឲ្យយើងប្រព្រឹត្តអំពើល្អជៀសវាងប្រព្រឹត្តអំពើបាបដូចជាសពថ្ងៃពិភពលោកកំពុងតែប្រព្រឹត្តអំពើបាបកាប់សម្លាប់រំលោភសេពសន្ថិវៈរំលោភសិទ្ធិគ្នាយកដីគ្នាអំពើពុករលួយភេរវកម្មសេចក្តីទាំងនេះហើយដែលព្រះយេស៊ូវចង់ឲ្យយើងកែប្រែចិត្តគំនិតហើយខិតខំប្រឹងកសាងពិភពលោកថ្មីគឺជាពិភពលោកដែលពោពេញដោយសេចក្តីស្រឡាញ់ពិភពលោកដែលពោពេញដោយសុភមង្គលអាមែនអាឡេលូយ៉ាផ្ទៃមេឃនិងផែនដីនឹងរលាយបាត់ទៅតែពាក្យដែលខ្ញុំនិយាយមិនរលាយបាត់ទេអាមែនលោកអ្នកជាទីគោរពរាប់អានខណៈពេលដែលប្រទេសរុស្ស៊ីដឹកនាំធ្វើសមយុទ្ធក្នុងទ្រង់ទ្រីធំនៅក្នុងតំបន់បានបង្កឲ្យមានការព្រួយបារម្ភអំពីការឈ្លានពានដល់ប្រទេសអ៊ុយក្រែនហើយពិភពលោកក៏បានដាក់ការសង្ស័យថានេះជាចេតនារបស់លោកពូទីនផាត់សំភីលំអត់ដឹងនេះតើគេត្រូវតែភ័យខ្លាចមែនអំពីការវាយប្រហាររបស់រុស្ស៊ីទៅលើអ៊ុយក្រែនឬចលនានៃកងទ័ពរុស្ស៊ីនៅក្បែរព្រំដែនអ៊ុយក្រែនបានចោទជាសំណួរសារជាថ្មីអំពីចេតនារបស់ប្រមុខទីក្រុងក្រឹមឡាំងប៉ុន្តែការវាយប្រហារណាមួយដែលអាចកើតឡើងជាយថាហេតុគឺពោពេញទៅដោយហានិភ័យខ្ពស់ណាស់នៅខណៈដែលប្រទេសរុស្ស៊ីដឹកនាំធ្វើសមយុទ្ធក្នុងទ្រង់ទ្រាយដ៏ធំនៅក្នុងតំបន់នេះបានបង្កឲ្យមានការភ័យខ្លាចអំពីការឈ្លានពានអ៊ុយក្រែននិងភាពសង្ស័យកើតឡើងចំពោះចេតនារបស់លោក Vladimir Putin នៅក្នុងអត្ថបទមួយដែលត្រូវបានគេផ្សព្វផ្សាយកាលពីថ្ងៃអាទិត្យទីភ្នាក់ងារសារព័ត៌មាន Bloomberg របស់សហរដ្ឋអាមេរិកបានធ្វើសេចក្តីលម្អិតអំពីសេណារីយ៉ូដែលបានពិចារណាអាមេរិកយោងតាមសេណារីយ៉ូនេះប្រមុខទីក្រុងក្រឹមឡាំងអាចនឹងក្រុងធ្វើការឈ្លានពានអ៊ុយក្រែននៅដើមឆ្នាំក្រោយដោយប្រើប្រាស់កងទ័ពថ្មើរជើងនិងគាំទ្រដោយកងកម្លាំងធំដែលមានវត្តមាននៅទីកន្លែងផ្ទាល់ក្រោយមកមួយថ្ងៃប្រមុខនៃចារកិច្ចការពារជាតិអ៊ុយក្រែនលោកគីរីឡូបុយដាណូក៏បានលើកឡើងក្នុងន័យដូចគ្នានៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងសារព័ត៌មាន Military Times រុកលោកបានលើកឡើងអំពីការវាយប្រហារនៅដំណាច់ខែមករាឬដើមខែកុម្ភៈឆ្នាំក្រោយរួមបញ្ចូលពីការវាយប្រហារផ្សេងៗទៀតពីកងទ័ពអាកាសនិងកងរថភ្លើងដែកដោយមិនមានអ្វីភ្ញាក់ផ្អើលទេព័ត៌មានទាំងនេះត្រូវបានតវ៉ាយ៉ាងខ្លាំងពីផ្នែកនៃភាគីរុស្ស៊ីនៅក្នុងកិច្ចសន្ទនាមួយនៅក្នុងទូរទស្សន៍រុស្ស៊ីកាលពីថ្ងៃអាទិត្យលោកឌីមីទ្រីពេសកូអ្នកនាំពាក្យវិមានក្រឹមឡាំងបានតវ៉ាថាគំនិតបែបអកតេត្រូវបានប្រឌិតឡើងរឿងនេះគឺដើម្បីបញ្ជូនកម្លាំងពីច្រាំងអាតឡង់ទិញម្ខាងទៀតគឺសហរដ្ឋអាមេរិកតាមរយៈការចោទប្រកាន់យើងថាបានធ្វើសកម្មភាពយោធាមិនធម្មតាលើទឹកដីយើងដូចគ្នានេះដែរសេវាកម្មទីភ្នាក់ងារសម្ងាត់របស់រុស្ស៊ីបានបរិហារអំពីព័ត៌មានដែលមានភាពខ្លាំងក្លាយទាំងស្រុងដែលបានចំអអំពីការឆ្លងកាត់ដ៏គួរឲ្យភ័យខ្លាចជាមួយវងរថក្រោះដោយទ័ពចៅប្រៃរបស់រុស្ស៊ីដែលត្រៀមនឹងកិនកំទេចទីក្រុងនានារបស់អ៊ុយក្រែនតើប្រមុខក្រឹមឡាំងស្វែងរកអ្វីឲ្យពិតប្រាកដលោកស្រីម៉ារីឌុយមូឡាំងគឺជាអ្នកការទូតនិងជានាយកកម្មវិធីអឺរ៉ុបទូលំទូលាយនៅក្រមប្រឹក្សាអឺរ៉ុបសម្រាប់ទំនាក់ទំនងអន្តរជាតិលោកស្រីម៉ារីឌុយមូឡាំងបញ្ជាក់ថាគាត់វ្លាឌីមៀពូទីនអាចនឹងព្យាយាមបង្កើតការតភ្ជាប់ទឹកដីរវាងតំបន់គ្រីមានិងតំបន់ផ្ដាច់ខ្លួនពីរបស់អ៊ុយក្រែននៃតំបន់ដុងបាសហើយភ្ជាប់ជាផ្លូវការនៃតំបន់ទាំងពីរនេះប៉ុន្តែរឿងនេះមិនមានសំណាងណាមួយត្រូវបានទទួលស្គាល់ដោយសហគមន៍អន្តរជាតិនោះទេហើយវាក៏បានក្លាយជាស្ថានភាពដ៏ស្មុគស្មាញ
នៅក្នុងសារណាដែលកត់សម្គាល់អំពីទឹកដីប្រវត្តិសាស្ត្រនៃប្រជាជនរុស្ស៊ីនិងអ៊ុយក្រែនដែលបានបោះផ្សាយកាលពីខែកក្កដាប្រមុខក្រុមឡាំងធ្លាប់បានវាយតម្លៃថាខ្ញុំកាន់តែជឿថាទីក្រុងគៀវនឹងមិនគ្រាន់តែចង់បានតំបន់ដងបាសនោះទេប៉ុន្តែតើលបែងនេះមានតម្លៃនឹងឲ្យគេធ្វើសង្គ្រាមដែរឬទេលោកស្រីតាទីយ៉ាណាកាស្តូអេវ៉ាឡងនាយិកានៃមជ្ឈមណ្ឌលរុស្ស៊ីនៃវិទ្យាស្ថានបារាំងនៃទំនាក់ទំនងអន្តរជាតិវិនិច្ឆ័យថាទស្សនវិស័យនៃការដាក់ទណ្ឌកម្មថ្មីពីប្រចាំប្រទេសដែលរួមគ្នានឹងទស្សនវិស័យនៃចំនួនជានិរន្តរ៍ជាមួយអ៊ុយក្រែននិងប្រឈមមុខជាមួយប្រជាជនដែលជាសត្រូវដ៏មានសក្តានុពលតើនឹងអាចរារាំងកំណត់រុស្ស៊ីឲ្យបោះបង់ចោលសកម្មភាពយោធាបែបនេះដែរឬទេបើតាមលោកស្រី Crismo Potter នាយិកានៃមជ្ឈមណ្ឌលសម្រាប់ការសិក្សាអំពីរុស្ស៊ីនិងអឺរ៉ុបបូព៌ាបានឲ្យដឹងថាគេត្រូវតែមើលមុនគេទៅលើសមយុទ្ធយោធារបស់រុស្ស៊ីដែលជាមធ្យោបាយថ្មីដាក់សម្ពាធលើទីក្រុងគីវលោកស្រីបានធ្វើការសង្ខេបថាលែងជាមួយសេចក្តីភ័យខ្លាចនៃការលុកលុយអាចឲ្យរុស្ស៊ីផ្ញើសារដល់មឹងម៉ាត់សម្រាប់រដ្ឋាភិបាលអ៊ុយក្រែនដែលថាការដែលអ៊ុយក្រែនខិតទៅជិតអង្គការ NATO គឺត្រូវបានចាត់ទុកថាជាការបង្ករឿងលោកអ្នកជាទីគោរពរាប់អានឈានចូលមកដល់នាទីបទវិចារណកថានៅក្នុងថ្ងៃនេះតកតងទៅនឹងសូមយកចិត្តទុកដាក់នឹងសុខភាពមនុស្សចាស់នៅក្នុងក្រុមគ្រួសារហេតុនេះសូមលោកអ្នកចូលរួមទស្សនាដូចខាងក្រោមនេះសូមយកចិត្តទុកដាក់នឹងសុខភាពមនុស្សចាស់នៅក្នុងគ្រួសារបើតាមការព្រមានម្ដងហើយម្ដងទៀតពីសំណាក់ប្រមុខរដ្ឋាភិបាលអាកាសធាតុនៅរដូវរំហើយពោលគឺមុនរដូវប្រាំងមកដល់នៅកម្ពុជាអាចនឹងមានសីតុណ្ហភាពត្រជាក់ខ្លាំងដូច្នេះសូមទាំងអស់គ្នាយកចិត្តទុកដាក់លើសុខភាពចំពោះមនុស្សចាស់ចាស់នៅក្នុងគ្រួសារបើតាមការព្រមានរបស់ប្រមុខរដ្ឋាភិបាលអាកាសធាតុនៅកម្ពុជាក្នុងកំឡុងដើមខែធ្នូដល់ខែមករាអាកាសធាតុនៅតំបន់ខ្លះអាចនឹងប្រែប្រួលហើយចុះត្រជាក់ខ្លាំងរហូតដល់15អង្សាសេដែលជាអាកាសធាតុអាចបង្កហានិភ័យដល់សុខភាពចំពោះពលរដ្ឋកម្ពុជាទូទៅបានជាពិសេសគឺមនុស្សចាស់ចាស់តាមការអង្កេតនិងការតាមដានព័ត៌មានរបស់យើងខ្ញុំអំពីបញ្ហាអាកាសធាតុនេះប្រមុខរដ្ឋាភិបាលលោកបានព្រមានពីរដងរួចមកហើយនៅមុនពេលអាកាសធាតុត្រជាក់នេះមកដល់ពលគឺម្ដងតាមសារជាសម្លេងក្នុងកំឡុងថ្ងៃទី18ខែវិច្ឆិកាហើយនឹងថ្មីៗនេះនៅក្នុងពិធីសម្ពោធស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាកាលពីដើមសប្ដាហ៍កន្លងទៅនៅក្នុងសារជាសម្លេងនេះប្រមុខរដ្ឋាភិបាលបានបញ្ជាក់ឲ្យអាជ្ញាធរគ្រប់កម្រិតយកចិត្តទុកដាក់និងគិតគូរសុខទុក្ខប្រជាពលរដ្ឋនៅពេលដែលអាកាសធាតុចុះត្រជាក់មកដល់ដោយព្រមានថាជាទូទៅនៅពេលដែលអាកាសធាតុចុះត្រជាក់មកដល់វាក៏ជាហានិភ័យនៃការកើតជំងឺផ្លូវដង្ហើមមកដល់ដែរជាពិសេសគឺពពួកជំងឺផ្ដាសាយហើយស្របពេលដែលយើងកំពុងតែប្រឈមមុខនឹងការរីករាលដាលនៃមេរោគ COVID-19 ស្រាប់ដូចគ្នានឹងពិភពលោកដែរនោះវាគឺជាហានិភ័យមួយដែលត្រូវយកចិត្តទុកដាក់សុខភាពឲ្យបានល្អប្រសើរនេះគឺជាការព្រមានរបស់ប្រមុខរដ្ឋាភិបាលដូច្នេះវាមិនមែនជាការនិយាយលេងសើចនោះទេយើងទាំងអស់គ្នាត្រូវតែមានការប្រុងប្រយ័ត្នហើយត្រៀមខ្លួនឲ្យហើយដើម្បីទប់ទល់នឹងអាកាសធាតុត្រជាក់ដែលនឹងមកដល់នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដើម្បីរៀបចំខ្លួនឲ្យបានប្រសើរនៅក្នុងការប្រឈមមុខនឹងអាកាសធាតុនេះសូមបងប្អូនយកចិត្តទុកដាក់តាមដាននៅការជួនដំណឹងអំពីការព្យាករណ៍អាកាសធាតុផ្សេងៗរបស់ក្រសួងធនធានទឹកនិងឧតុនិយមពីព្រោះកន្លងមកក្រសួងជំនាញនេះក៏បានផ្ដល់នូវការព្យាករណ៍មួយសុក្រិតដែលយើងអាចទទួលយកបានទោះបីជាមានការលម្អៀងខ្លះខ្លះក៏ដោយចុះក្រៅពីនោះយើងក៏ត្រូវតែត្រៀមឲ្យហើយនៅអាវរងាឬអាវក្រាស់ក្រាស់មុងភួយសម្រាប់ខ្លួនយើងកុមារនិងជាពិសេសគឺមនុស្សចាស់ហើយជាពិសេសជាងនេះទៅទៀតនោះគឺសូមព្យាយាមទទួលទានទឹកដែលឆ្អិនក្តៅអ៊ុនៗវាក៏ជាចំណែកមួយដែលអាចនឹងជួយថែទាំសុខភាពយើងទាំងអស់គ្នានៅក្នុងស្ថានភាពបែបនេះផងដែរសរុបមកវិញសូមយកចិត្តទុកដាក់ថែទាំសុខភាពយើងទាំងអស់គ្នាហើយកុំធ្វេសប្រហែសដោយប្រការណាមួយពីព្រោះយើងកំពុងតែរស់នៅក្នុងបរិបទនៃការរីករាលដាលជំងឺឆ្លងជាពិសេសជំងឺឆ្លងតាមផ្លូវដង្ហើមដ៏កាចសាហាវបំផុតគឺមេរោគ COVID-19 នេះសូមទាំងអស់គ្នាជៀសផុតពីគ្រោះថ្នាក់និងការឆ្លងរីករាលដាលនៃជំងឺនេះខ្ញុំបាទឆ្លាំង RVA ខ្មែរសំលេងនៃស្គ្រីបិត
លោកអ្នកកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់វិទ្យុវ៉ារីតាអាស៊ីជាទីគោរពរាប់អានបាទដោយសារតែពេលវេលាមានកំណត់កម្មវិធីផ្សាយបានឈានមកដល់ទីបញ្ចប់បាទនៅពេលនេះខ្ញុំបាទឆាក់ឡាំងរួមនឹងសហការីទាំងអស់នៅក្នុងថ្ងៃនេះសូមថ្លែងអំណរគុណដល់លោកអ្នកដែលបានចូលរួមទស្សនាការផ្សាយតាំងពីដើមរហូតដល់ចប់សូមព្រះជាម្ចាស់ប្រទានពរដល់អស់លោកអ្នកឲ្យជួបប្រទះតែសេចក្តីសុខគ្រប់ប្រការ